ក៏បានយកនៅតម្រុយឆ្នោតយួននៅលេខពិសេសពិសេសដើម្បីធ្វើការចែកលេខជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដូចជាសពមួយដង។ សម្រាប់ថ្ងៃនេះផងដែរ ក៏បានយកនៅតម្រុយឆ្នោតលេខ3គ្រាប់យកមកធ្វើការចែកលេខជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា។ ប៉ុន្តែមុននឹងចូលទៅកាន់នៅវីដេអូ សូមកុំភ្លេចជួយចុច like ក៏ដូចជា share នៅវីដេអូតម្រុយឆ្នោតអ្នកមួយផង។ អាវងចែកលេខណា 28 អាវងចែកលេខណា 9 16កុន អាវងចែកលេខឆ្នោត 9 សារ៉ូ7កុន អាវងចែកលេខ